បាទសួស្តីអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយអញ្ចឹងតាក់ទងជាមួយនឹងវីដេអូនៅក្នុងមេរៀននេះនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀបនៃការកាត់វីដេអូដែលយើងថតបញ្ចូលនៅក្នុងកម្មវិធី iMovie ពីព្រោះថាវីដេអូមុនខ្ញុំផ្ដោតសំខាន់ទៅលើវីដេអូដែលយើងថតផ្ដេកនៅពេលដែលយើងថតផ្ដេកនៅពេលដែលយើងកាត់មកគឺវា full screen តែម្ដងចុះសួរថាបើសិនបើយើងថតបញ្ចូលតើយើងគួរកាត់បែបណាដើម្បីឲ្យវីដេអូរបស់យើងអាចមើលឃើញតើឥឡូវមកខាត់ពេលយូរយើងចូលទៅអ្នកនរគ្នាតែម្ដងយើងដើម្បីធ្វើការជ្រើសរើសនៅវីដេអូយើងចុចកន្លែងសញ្ញាបូកតបមកយើងចូលកន្លែងវីដេអូដើម្បីទៅយកវីដេអូហ្នឹងមកតើយើងទុកកន្លែងណាឥឡូវខ្ញុំថតមកវាចូលកន្លែងនេះយើងទើបទៅថតថ្មីនេះវីដេអូ2នេះវីដេអូខាងក្រោមនេះគឺជាវីដេអូដែលខ្ញុំថតបញ្ចូលចំណែកឯវីដេអូខាងលើនេះជាវីដេអូដែលខ្ញុំថតផ្ដេកអញ្ចឹងខ្ញុំនឹងយកវីដេអូទាំងពីរហ្នឹងមកធ្វើការប្រៀបធៀបដើម្បីបង្ហាញអ្នកនរគ្នានៅក្នុងវីដេអូនេះតើឥឡូវដើម្បីយកវីដេអូដែលខ្ញុំថតបញ្ចូលយើងចុចនៅលើវីដេអូខាងក្រោមនេះមកចុចយ៉ាងមកបន្ទាប់មកតើយើងធ្វើម៉េចគឺយើងចុចសញ្ញាបូកណាតមកវីដេអូរបស់យើងនឹងធ្លាក់ចូលមកហើយនេះវីដេអូហ្នឹងខ្ញុំថតខ្លីទេដើម្បីងាយស្រួលក្នុងការបង្ហាញឥឡូវអ្នកនរគ្នាឃើញថាវីដេអូហ្នឹងគឺជាវីដេអូដែលខ្ញុំថតបញ្ចូលអញ្ចឹងនៅពេលដែលយើងដាក់គឺវាអត់ full screen ទេ screen យើងគឺត្រឹមនេះមកដល់ត្រឹមនេះប៉ុន្តែវាឃើញតាមមួយចន្លោះកដាលឃើញទេអញ្ចឹងហើយមួយចន្លោះកដាលហ្នឹងគឺវាអត់ចេញទាំងអស់ទៀតឥឡូវយើងមើលយើងចុចនៅលើវីដេអូយើងចុចលើវីដេអូអញ្ចឹងមកឲ្យវាចេញពណ៌លឿងជុំវិញអញ្ចឹងមកបន្ទាប់មកអ្នកនរគ្នាមើលកន្លែងនេះវាឃើញសញ្ញាបូកហ្នឹងគឺជាមុខងារមួយបើយើងនិយាយខ្លីគឺ zoom ណាវាអាចឲ្យយើងពង្រីកនិងពង្រួមវីដេអូនឹងបានអញ្ចឹងនៅពេលយើងចុចឈរលើហ្នឹងមកយកដៃយើងចុចយ៉ាងមកឲ្យវាចេញអញ្ចឹងយើងអាចអូសវីដេអូនេះមកក្រោមចេះចាំមើលយើងអូសមកចេញចេះឃើញទេហើយយើងអូសវាឡើងទៅលើវាចេញចេះអញ្ចឹងបានន័យថាវីដេអូហ្នឹងវាមានប៉ុណ្្នឹងហើយវាដល់លើទៀតប៉ុន្តែដល់យើងតម្រូវឲ្យលើវាដាច់ឲ្យក្រោមតម្រូវឲ្យក្រោមវាដាច់ឲ្យលើអញ្ចឹងធ្វើម៉េចដើម្បីឲ្យវីដេអូទាំងមូលហ្នឹងវាបង្ហាញឲ្យគេមើលឃើញទាំងអស់អញ្ចឹងដើម្បីធ្វើឲ្យវីដេអូហ្នឹងគេអាចមើលឃើញទាំងលើនិងខាងក្រោមកុំឲ្យវាដាច់កុំឲ្យតម្រឹមឲ្យក្រោមដាច់ឲ្យលើតម្រឹមឲ្យលើដាច់ឲ្យក្រោមយើងត្រូវធ្វើម៉េចនៅពេលដែលយើងចុចតានេះឲ្យវាចេញពណ៌លឿងយ៉ាងហើយយើងត្រូវចុចលើកន្លែង zoom នេះដំបូងវាអញ្ចឹងក្រោយពេលដែលយើងចុចយ៉ាងហើយតោះមកយើងចុចលើហ្នឹងមកឲ្យវាចេញតម្រងដូចនេះបន្ទាប់មកយើងយកដៃរបស់យើងមេដៃខាងនេះមួយមេដៃខាងនេះមួយទៀតបាននេះថាយកមេដៃទាំងពីរចុចដំណើរគ្នាបន្ទាប់មកយើងរុញវាចូលទៅក្នុងបាននេះបង្រួមវីដេអូហ្នឹងចូលទៅក្នុងមកឃើញទេនៅពេលដែលយើងបង្រួមឃើញថាវីដេអូហ្នឹងវាចូលមកឃើញទេខាងលើក៏មើលឃើញខាងក្រោមក៏មើលឃើញប៉ុន្តែវាអត់ពេញ screen ទេវីដេអូហ្នឹងណាគឺថាវាឃើញតាមមួយចំណិតកដាលប៉ុន្តែនៅពេលដែលអា screen នេះនៅកន្លែងនេះហើយនៅកន្លែងនេះគឺថាវាចេញខ្មៅយើងតែម្ដងចំណែកឯវីដេអូរបស់យើងគឺវាបង្ហាញតែមួយផ្ទៃទូចនេះទេអញ្ចឹងចាំនៅពេលនៅខាងក្រោយវីដេអូខ្ញុំនឹងដាក់បង្ហាញថាវីដេអូហ្នឹងនៅពេលដែលវាបង្ហាញទៅតែវាចេញទម្រង់បែបណាអាហ្នឹងគឺជារបៀបនៃការកាត់វីដេអូនៅពេលដែលយើងថតបញ្ចូលណាអញ្ចឹងហើយបានខ្ញុំទាមទារឲ្យអ្នកនរគ្នាធ្វើការថតវាផ្ដេកមកឥឡូវយើងទៅមើលវីដេអូដែលខ្ញុំថតផ្ដេកទៅនៅពេលដែលយើងដាក់មកវាបង្ហាញមិនតាយើងអូសហ្នឹងមកខាងចុងហ្នឹងមកតមកយើងចូលកន្លែងសញ្ញាបូកហ្នឹងដដែលមកនេះវីដេអូដែលខ្ញុំថតផ្ដេកហ្នឹងគឺនៅខាងលើនេះណាយើងគ្រាន់តែចុចហ្នឹងមកតមកយកសញ្ញាបូកបន្ទាប់មកក្នុងករណីនេះខ្ញុំចង់បង្ហាញឲ្យអ្នកនរគ្នាចាប់អារម្មណ៍ដែរនេះតាមពិតវីដេអូនេះជាវីដេអូដែលខ្ញុំថតផ្ដេកទេប៉ុន្តែសួរថាហេតុអីវាចេញអញ្ចឹងដោយសារតែនៅពេលដែលខ្ញុំថតផ្ដេកហ្នឹងខ្ញុំអត់បានបវល់ទូរស័ព្ទយើងថតវីដេអូផ្ដេកក៏ពិតមែនប៉ុន្តែកាមេរ៉ារបស់យើងវានៅឈរលើទូនីតិទម្រង់បញ្ចូលដដែលអ្នកនរគ្នាថតនៅលើទូរស័ព្ទដឹងហើយនៅពេលដែលយើងចង់ផ្ដេកយើងត្រូវបវល់ធ្វើម៉េចឲ្យកាមេរ៉ាហ្នឹងវាបវល់មកសិនបើសិនជាវាអត់បវល់ទេវានៅទម្រង់បញ្ចូលតែថតមកគឺវាជ្រៅហើយប៉ុន្តែវីដេអូយើងចេញផ្ដេកប៉ុន្តែសួរថានៅពេលដែលយើងដាក់ចូលមកវាចេញអញ្ចឹងតើយើងត្រូវធ្វើម៉េចយើងធ្វើដូចមិញឬក៏មិនក្នុងករណីនេះយើងមិនអាចធ្វើដូចមិញទេយើងមិនអាចធ្វើរួមអញ្ចឹងឲ្យចេញមកអញ្ចឹងគឺអត់ទេពីព្រោះថាវីដេអូយើងចេញអញ្ចឹងឃើញទេនេះឃើញវាដើរអញ្ចឹងដើរហ្នឹងគឺដើរទម្រង់វីដេអូផ្ដេកអញ្ចឹងសួរធ្វើម៉េចក្នុងករណីហ្នឹងអ្នកនរគ្នាគ្រាន់តែយកដៃរបស់យើងដៃមេដៃខាងស្ដាំមួយខាងឆ្វេងមួយយើងដាក់លើនៅទាំងពីរមកបន្ទាប់មកយើងកវាសវាយកមេដៃខាងស្ដាំកវាសចុះមកក្រោមមេដៃខាងឆ្វេងកវាសឡើងទៅលើបានន័យថាយើងកវាសធ្វើដូចរង្វង់មូលណាប៉ុន្តែយើងកវាសវាដំណើរគ្នាបន្ទាប់មកវីដេអូរបស់យើងហ្នឹងនឹងបវល់ហើយចាំមើលខ្ញុំកវាសឲ្យមើលនេះដល់ពេលយើងកវាសមកវាចេញអញ្ចឹងឯណាចេញអញ្ចឹងយើងបលែងមកឃើញវីដេអូយើងចាប់ដើមបវល់មកជា full screen មែនឃើញទេចុះនេះមិញអានេះមិញមិនក៏យើងមិនធ្វើអញ្ចឹងដែរយើងធ្វើអញ្ចឹងគឺបានដូចគ្នាប៉ុន្តែយើងគិតមើលវីដេអូរបស់យើងតើវាដើរមិនឥឡូវយើងចាំមើលនេះវីដេអូរបស់យើងគឺវាដើរពីឆ្វេងមកស្ដាំគឺវាតម្រង់ដែលយើងអាចមើលទៅថាវាត្រូវកាលណាយើងបវល់ដូចអាមិញ
កាលណាយើងបវល់មកអញ្ចឹងដល់ពេលយើងដាក់ play ទៅនិយាយឃើញវាដើរវិជាហើយវាដើរឡើងលើចុះក្រោមមិនត្រូវអញ្ចឹងវាអត់ត្រូវឯតម្រងហ្នឹងណាឥឡូវយើងដាក់មកវិញយើងសេរីមកវិញអាហ្នឹងវីដេអូយើងថតផ្ដេកគឺមានតម្រង full screen ស្អាតដល់ពេលអាវីដេអូយើងថតបញ្ឈរគឺវាចេញតាមមួយចំណុចកណ្ដាលទេអញ្ចឹងហើយបាទខ្ញុំទាមទារឲ្យអ្នកនរគ្នាធ្វើការថតវីដេអូហ្នឹងជាលក្ខណៈផ្ដេកដើម្បីឲ្យវីដេអូរបស់យើងហ្នឹងវាពេញល្អប៉ុន្តែផ្ដេកហ្នឹងក្នុងមានលក្ខខណ្ឌ2បើសិនជាយើងថតផ្ដេកហើយប៉ុន្តែមុខងារវីដេអូយើងនៅតែឈរលើទូនាទីវាឈរដដែលដូចមិនអញ្ចឹងណាយើងគ្រាន់តែចាប់បវល់អញ្ចឹងមកគឺបានហើយអញ្ចឹងវីដេអូរបស់យើងគឺ full screen តែម្ដងអញ្ចឹងចាំនៅចុងវីដេអូខ្ញុំនឹងបង្ហាញថាវីដេអូហ្នឹងវាមានទម្រង់ម៉េចនៅពេលដែលវាបង្ហាញជាវីដេអូហ្នឹងតើអានេះយើងថតបញ្ឈរហ្នឹងមើលឃើញច្បាស់ប៉ុណ្ណាវាធំប៉ុណ្ណាទូចប៉ុណ្ណាហើយយើងថតផ្ដេកនេះវាច្បាស់ប៉ុណ្ណានៅចំណុចមួយទៀតខ្ញុំចង់បង្ហាញអ្នកនរគ្នាពីព្រោះថាវីដេអូមុនខ្ញុំបានបង្ហាញដែរប៉ុន្តែវារៀងកាត់វាអត់សូវលម្អិតណាអាហ្នឹងវាតាក់ទងជាមួយនឹងការដាក់រូបភាពនៅលើវីដេអូអញ្ចឹងដើម្បីដាក់រូបភាពដូចខ្ញុំបានបញ្ជាក់នៅវីដេអូខាងដើមអញ្ចឹងយើងគ្រាន់តែចុចយើងយកចំណុចនេះចំណុចបន្ទាត់ពណ៌សនេះយើងចង់ដាក់រូបភាពនៅលើវីដេអូត្រង់ចំណុចណាយើងដាក់វាចំកន្លែងហ្នឹងមកឥឡូវថតថាខ្ញុំចង់ដាក់កន្លែងនេះអញ្ចឹងខ្ញុំសេរីវាចំកន្លែងហ្នឹងចង់ដាក់កន្លែងនេះសេរីចំកន្លែងនេះចង់ដាក់លើវីដេអូនេះសេរីចំកន្លែងនេះមកឥឡូវខ្ញុំចង់ដាក់កន្លែងនេះតោះមកយើងចូលទៅយកចុចកន្លែងសញ្ញាបូកណាតោះមកបើវាចូលតម្រងដូចនេះអាហ្នឹងមានន័យថាជាវីដេអូទេប៉ុន្តែអ្វីដែលយើងចង់ដាក់គឺដាក់រូបភាពអញ្ចឹងយើងចុចកន្លែងវីដេអូនេះថយមកក្រោយមកសញ្ញាព្រួយថយក្រោយនេះមកតោះមកយើងថយមួយទៀតតោះមករហូតមកដល់វាបង្ហាញមុខងារនេះតោះមកយើងចុចកន្លែងពាក្យថា photo ណាយើងចុចលើនឹងមកតោះមកយើងចុចរើសមើលរូបភាពណាតើរូបភាពណាដែលយើងចង់ដាក់ឥឡូវខ្ញុំចុចលើកន្លែង recently add នេះមកពីព្រោះថាក្នុងនោះមានរូបភាពច្រើនណាឥឡូវខ្ញុំសូមយករូបភាពណាមួយឥឡូវឧទាហរណ៍ថារូបភាពមួយនេះKhmerRokLuyនេះតែម្ដងទៅតោះមកយើងចុចកន្លែងណាបើយើងចុចបូករូបភាពហ្នឹងមិនមែនរត់នៅលើវីដេអូរបស់យើងទេគឺវារត់នៅខាងមុខឬក៏បន្ទាប់វីដេអូរបស់យើងណាឲ្យតនកន្លែងហ្នឹងអញ្ចឹងយើងត្រូវចុចកន្លែង tray 3នេះខ្ញុំអូសវាឡើងលើតិចមកនេះចុចកន្លែង tray 3ហ្នឹងមកតោះមកវាបង្ហាញមុខងារជាច្រើនប៉ុន្តែអ្វីដែលយើងត្រូវប្រើគឺប្រើ picture in picture តាក់ទងជាមួយមុខងារទាំងអស់ហ្នឹងវីដេអូក្រោយៗខ្ញុំនឹងបង្ហាញអ្នកនរគ្នាលម្អិតណាកុំបារម្ភកុំខ្វល់កុំឆ្ងល់អីហ្នឹងច្រើនតិចទៀតយើងនឹងចេះឲ្យទៅតាមដាន channel ខ្ញុំឲ្យជាប់មកឥឡូវយើងចុចលើហ្នឹងមក picture in picture បន្ទាប់មករូបភាពយើងនឹងធ្លាក់ចូលហើយណាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើរបៀបនៃការពង្រីកអញ្ចឹងការពីវីដេអូមុនហ្នឹងខ្ញុំបង្ហាញរបៀបនៃការពង្រីកតាមលក្ខណៈនេះឥឡូវយើងចុចលើរូបភាពហ្នឹងសិនមកឲ្យវាចេញពណ៌លឿងអញ្ចឹងមកបន្ទាប់មកយើងចូលកន្លែងពង្រីកនេះឃើញទេយើងចុចលើហ្នឹងមកការវីដេអូមុនខ្ញុំបង្ហាញថាពេលយើងពង្រីកចេះឃើញទេវារីករួមតែក្នុងកន្លោហ្នឹងទេវាអត់ស្អាតទេប៉ុន្តែបើយើងថាខ្ញុំចង់ពង្រីករូបភាពឲ្យវាធំជាងនឹងទៀតតើពង្រីកមិនអញ្ចឹងអ្នកនរគ្នាត្រូវឈរលើមុខងារនេះសញ្ញាព្រួយ4ជ្រុងនេះយើងចុចលើហ្នឹងមកបន្ទាប់មកយើងយកដៃរបស់យើង2ចុចខាងនេះ1ចុចខាងនេះ1តាណាគ្នាហើយយើងទាញវាមកខាងនេះបានន័យថាយើងយកមេដៃចុចទៅនេះ1ចុចទៅនេះ1ហើយយើងទាញបរិចវាចេះនៅពេលយើងទាញបរិចមកឃើញវាហិចធំហ៎ធំទៅឯនេះចង់ព្រមវាយើងរុញចូលក្នុងមកវាទូចទៅឯនេះទូចអស់ប៉ុណ្ណឹងយកចោលវាធំចុចចេះអញ្ចឹងសួរថាចុះនៅពេលដែលវាធំហើយវាចេញចេះវាចេញអាបន្ទាត់ខ្មៅមកយើងកុំខ្វល់នេះអាខ្មៅខាងនេះនៅពេលដែលយើងចុចនៅលើអាណាផ្សេងយើងដោះវាចេញវាលែងជាប់អញ្ចឹងហើយយើងគ្រាន់តែចុចនៅលើណាមួយចោលមកចុចឲ្យវាដោះអញ្ចឹងមកគឺវាអត់ជាប់អាខ្មៅមិនណាប៉ុន្តែវាជាប់បន្ទាត់សជុំកន្លឹងនេះវាអត់ស្អាតអញ្ចឹងដើម្បីដោះអានឹងចេញយើងគ្រាន់តែចុចនៅលើរូបភាពយើងនឹងដដែលមកបន្ទាប់មកយើងចុចអាក្រោមនេះវាមុខងារវាមានតែកន្លែងហ្នឹងទេយើងចុចអាចតុកោណ4ជ្រុងហ្នឹងមកនៅពេលដែលយើងចុចមកវាដោះអាសជុំកន្លឹងហ្នឹងចេញឃើញទេឥឡូវយើងចុចលើវាវិញមកឃើញពណ៌សអញ្ចឹងយើងចុចមួយទៀតមកដោះចេញឃើញទេបន្ទាប់មកទៀតឃើញថាអ្វីដែលយើងពហិកព្រមគឺបានហើយយើងដោះអាបន្ទាត់ជុំកន្លឹងពណ៌សវិញបានហើយប៉ុន្តែយើងគិតថារូបភាពហ្នឹងអត់ចង់ដាក់កន្លែងហ្នឹងទេយើងចង់ដូរទីតាំងវាអញ្ចឹងយើងត្រូវធ្វើម៉េចយើងចុចកន្លែងអាព្រួយ4ជ្រុងនេះទៅដែរចុចឈរលើវាអញ្ចឹងមកបន្ទាប់មកយើងយកដៃរបស់យើងចុចលើរូបភាពហ្នឹងមកហើយយើងអូសទៅណាអូសទៅគេអ្នកនរគ្នាចង់ដាក់ណាដាក់គៀននេះដាក់លើនេះដាក់តាណាក៏បានដែរហើយទំហំបើវាធំពេកយើងអាចបរួមបានយើងឲ្យទាន់ឡើយហ្នឹងណាតោះឥឡូវយើងចូលទៅផលិតវីដេអូរបស់យើងចុចវាដោះចេញសិនមកតោះឥឡូវយើងទៅ render វីដេអូរបស់យើងគ្រាន់ចុចកន្លែងពាក្យថាដានតោះមកយើងចុចកន្លែងសញ្ញាព្រួយបាញ់ឡើងលើនេះឃើញទេយើងចុចលើហ្នឹងមកតោះមកយើងចូលកន្លែង save វីដេអូតោះមកវានឹងបង្ហាញឲ្យយើងជ្រើសរើសអញ្ចឹងយើងយកត្រឹម
ណាក៏បានដែរដើម្បីឲ្យវីដេអូយើងច្បាស់គឺយក 1080p ណាតោះឥឡូវវីដេអូយើងពេញយើងចុចពាក្យថា OK មកបន្ទាប់មកយើងចូលទៅមើលវីដេអូរបស់យើងតើវាមានទម្រង់បែបណាតោះអញ្ចឹងយើងគ្រាន់តែបើកចូលនៅក្នុងកន្លែង photo នេះមកព្រោះថាវីដេអូហ្នឹងវានឹង load ចូលមកក្នុងកន្លែងហ្នឹងក្រោយពេលដែលយើងផលិតចេញជាវីដេអូហើយចុចលើហ្នឹងមកបន្ទាប់មកអ្នកនរគ្នាចុចហើយមើលនេះវីដេអូនេះនៅខាងចុងនេះគេនេះនៅពេលដែលយើងដាក់វាបញ្ចូលមកគឺវា load ខាងក្រោយគេបំផុតតែម្ដងវីដេអូហ្នឹងណាអត់ពិបាកហើយទេយើងចុចលើវាមកបន្ទាប់មកយើងធ្វើការ play មកអញ្ចឹងអានេះគឺជាវីដេអូដែលយើងថតបញ្ចូលគឺវាមានទម្រង់អញ្ចឹងឃើញទេអានេះខ្មៅអត់មានហុកទេវាចេញតែហុកកដាលនេះទេឃើញទេតិចទៀតវាបង្ហាញវីដេអូថតប្តីម្ដងចាំមើលនេះឃើញទេឃើញប្តីនៅពេលប្តីគឺ full screen អញ្ចឹងតែម្ដងឃើញទេអញ្ចឹងហើយបានខ្ញុំចង់បង្ហាញអ្នកនរគ្នាឲ្យថតវីដេអូប្តីមកដើម្បីឲ្យមើលទៅវាពេញល្អកាលណាយើងថតបញ្ចូលកាលណាថតបញ្ចូលទៅណាមិញនេះកាលណាថតបញ្ចូលគឺវាមានលក្ខណៈតាមមួយជ្រុងនេះទេឃើញទេវាមានតាមមួយជ្រុងអញ្ចឹងសួរថាទំហំប៉ុណ្ណឹងយើងអាចមើលឃើញអត់ឥឡូវអ្នកនរគ្នាពងមើលឃើញអត់មើលឃើញប៉ុន្តែវារៀងទូចអញ្ចឹងណាវាអត់ទៅធំមើលទៅត្រជាក់ភ្នែកល្អប៉ុន្តែបើសិនជាអានេះអា full screen នេះឃើញទេមើលទៅច្បាស់ល្អធំទៀតមើលទៅគឺចាប់អារម្មណ៍តែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងទាក់ទងជាមួយនឹងការកាត់វីដេអូទាំងផ្ដេកនិងបញ្ចូលគឺកាត់បានទាំងពីរជម្រើសបង្គ្រាន់ថាលក្ខណៈដែលអាចឲ្យយើងស្រួលមើលបញ្ចូលហាញ់ផ្ដេកអ្នកនរគ្នាក្រោយទស្សនាវីដេអូហ្នឹងនឹងយល់ថាគូថតបែបណាណាអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូភាគបន្តទៀត